ថាឥឡូវយើងចុចទៅលើវាមកបាទអញ្ចឹងនៅថ្ងៃ30នេះនេះយើងចុចថ្ងៃ30បន្ទាប់មកយើងយកពាក្យថាយល់ព្រមមកថ្ងៃ30ហើយយើងយកយល់ព្រមបន្ទាប់មកបងប្អូនចង់ដាក់ម៉ោងប្រហែលឧទាហរណ៍ខ្ញុំថាម៉ោង8ព្រឹកឧទាហរណ៍ម៉ោងម៉ោង8ព្រឹកបាទយើងដាក់ម៉ោង8ព្រឹកមកយើងដាក់ AM ណាបាទអញ្ចឹងម៉ោង8ព្រឹកអឺគេណាត់ជួបយើងបាទម៉ោង8ម៉ោង8ព្រឹក40នាទីឬម៉ោង8ព្រឹក00នេះចេះចាបាទយើងដាក់យើងដាក់ម៉ោង8:00នេះអញ្ចឹងតើអញ្ចឹងថាគេណាត់ជួបយើងអញ្ចឹងយើងយកពាក្យថាយល់ព្រមមកអញ្ចឹងបងប្អូនសេតហើយគឺម៉ោងថ្ងៃទី30ម៉ោង8ព្រឹកវានឹងប្រាប់បងប្អូនតែម្ដងថាគឺដល់ថ្ងៃពេទ្យណាត់ជួបអញ្ចឹងឥឡូវយើងបានប៉ុណ្្នឹងហើយបងប្អូនយករក្សាទុកមកអញ្ចឹងមានតែប៉ុណ្្នឹងគឺជាការស្រេចហើយយើងចេញមកបងប្អូនទាំងអស់គ្នាមើលឃើញហើយនៅកន្លែងថ្ងៃទី30វាមានឆ្នោតខ្មៅពីក្រោមមួយគឺជាថ្ងៃដែលគេ note នេះកន្លែងហ្នឹងអញ្ចឹងកន្លែងថ្ងៃ